អញ្ចឹងខ្ញុំតពីថ្ងៃមុនទៀតតាក់ទងទៅនឹង Google Sheet អញ្ចឹងខ្ញុំបើកនឹងមកខ្ញុំចូលទៅ Sheet បាននៅក្នុងនេះខ្ញុំចាប់ផ្ដើមជាមួយនឹងមេរៀនទី4ខ្ញុំបានរៀបចំមួយចំនួនដែរបាទអញ្ចឹងខ្ញុំសូមណែនាំអំពីរូបមន្តចំនួន3ទី1គឺ sum sum មានថារូបមន្តសម្រាប់បូកសរុបណារូបមន្តមួយទៀតគឺ min min មានន័យថារកចំនួនដែលតូចជាងគេហើយបន្តមកទៀត max max មានន័យថារកចំនួនដែលធំជាងគេនៅក្នុង cell ណា OK អញ្ចឹងមកដល់កន្លែងនេះខ្ញុំឧទាហរណ៍ថាខ្ញុំយកតារាងនៅមេរៀនទី3យកមកប្រើអញ្ចឹងនៅកន្លែងនេះឧទាហរណ៍ថាខ្ញុំសុំលុបចេញវិញនៅក្នុងនេះបើសិនជាយើងនិយាយពីការសរុបអញ្ចឹងសរុបខ្ញុំនិយាយពីសរុបទៅនេះប្រាក់ខែទាំងអស់នេះលុយទាំងអស់នេះណា OK អញ្ចឹងដូចខ្ញុំបានបញ្ជាក់តាំងពីមេរៀនមុនមកហើយថាយ៉ាងម៉េចបើសិនជាយើងប្រើការកណនានៅក្នុង cell គឺយើងដាច់ខាតតែប្រើសញ្ញាស្មើចាប់ដើមដោយសញ្ញាស្មើអញ្ចឹងស្មើឧទាហរណ៍9បូកនឹង10អញ្ចឹងគឺវាស្មើប្រមាណ enter មកគឺវាស្មើនឹង10 19ប៉ុន្តែបើសិនជាយើងដាក់9បូកនឹង10បែបនេះបាទអញ្ចឹងយើង enter មកគឺអត់ទេអត់បានកណនាឲ្យយើងទេណាអញ្ចឹងនៅក្នុងនេះយើងត្រូវតែចាំដែរថាការកណនានៅក្នុង Excel គឺឬក៏នៅក្នុង sheet នេះគឺយើងត្រូវតែចាប់ផ្ដើមដោយសញ្ញាស្មើចំពោះការកណនាផ្សេងណាការកណនាជាច្រើនឲ្យយើងតទៅនឹងការកណនាឬក៏ប្រើរូបមន្តផ្សេងណាអញ្ចឹងខ្ញុំលុបកន្លែងនេះវិញ OK អញ្ចឹងខ្ញុំដាក់សញ្ញាស្មើដោយសារសរុបមិញខ្ញុំបាននិយាយថារូបមន្ត sum sum បើមួយកញ្ចក់គឺជារូបមន្តនៃគេធ្វើការសរុបអញ្ចឹងខ្ញុំ select កន្លែងនេះខ្ញុំចុចកន្លែងនេះមួយអញ្ចឹងមានថាយើងយកតម្លៃនៅជួរនេះគឺមានថាជួរ i i ប៉ុន្មាន i 6ប៉ុន្តែយើងអត់សរុបទៅប៉ុណ្្នឹងគឺយើងយកពី i 6ហ្នឹងរហូតដល់នេះយើងទាញចុះមកក្រោមមកឆ្វេងឲ្យជាប់ចុចមកក្រោមមកអញ្ចឹងនៅក្នុងនេះយើងគិតខ្ញុំមើលណា i 6 i 6រហូតដល់ i ប្រហែល i 10ណាអញ្ចឹងមានថា i 6រហូតដល់ i 10បាទហើយយើងបិទមុខកញ្ចក់មកហើយយើង enter ណា enter អញ្ចឹងនៅកន្លែងនេះសាមនេះយើងបូកសរុបទៅលុយទាំងអស់មានថាប្រាក់ទាំងអស់យើងបូកសរុបចូលគ្នាបានប្រហែល8លាន950,000បាទ OK អញ្ចឹងនៅក្នុងនេះលក្ខខណ្ឌមួយទៀតគេឲ្យរយគេរកសរុបប្រាក់បន្ថែមនេះគឺប្រាក់បន្ថែមគេឲ្យយើងសរុបប្រាក់បន្ថែមសរុបដល់ប្រាក់នេះ OK អញ្ចឹងយើងស្មើ SUM បើមួយកញ្ចក់អញ្ចឹងយើងចុចកន្លែងនេះ select ទាំងអស់នេះមកណាបាទហើយយើងបិទមួយកញ្ចក់វិញហើយយើង enter អញ្ចឹងប្រាក់បន្ថែមប្រាក់សរុបទាំងអស់ត្រូវដែលបន្ថែមឲ្យបុគ្គលិកហ្នឹងគឺប្រមាណ1,150,000ណា OK មួយទៀតរកចំនួនប្រាក់ខែខ្ពស់បំផុតណាបាទអញ្ចឹងស្មើអញ្ចឹងខ្ពស់យើងប្រើគេ max max បើកវងកញ្ចក់តើយើងចង់ទៅកណនាកន្លែងណាប្រាក់ខែខ្ពស់បំផុតគឺមានថានេះនៅក្នុងនេះយើងចង់យកប៉ុណ្នេះបាទអញ្ចឹងយើងបិទវងកញ្ចក់មកអញ្ចឹងប្រាក់ខែដែលខ្ពស់បំផុតគឺប៉ុន្មាន2,400,000ណានៅក្នុងនេះគឺ2,400,000គឺជាប្រាក់ខែដែលខ្ពស់ជាងគេណាបាទអញ្ចឹងគេបន្តមកទៀតចំនួនប្រាក់ខែទាបជាងគេអញ្ចឹងយើងស្មើមួយទៀតមកគឺ min ណាមិញ max ឥឡូវយកចូលមក min វិញអញ្ចឹងបើមុខកញ្ចក់យើង select កន្លែងហ្នឹងមកបាទហើយយើងបិទមុខកញ្ចក់វិញណាហើយយើង enter OK អញ្ចឹងប្រាក់ខែបុគ្គលិកដែលទាបជាងគេបំផុតគឺចំនួនប្រមាណ850,000 OK អតីតភាពច្រើនអតីតភាពកន្លែងណាអតីតភាពនេះអញ្ចឹងយើងអាចទៅរកបានអតីតភាពច្រើនជាងគេអញ្ចឹងយើងអាចរកបានបើសិនជាចំនួននេះច្រើនយើងអាចរៀបរាប់ដឹងទេណាឥឡូវឧទាហរណ៍ស្មើច្រើនជាងគេ max បាទយើងបើកមុខ max បើកមុខកញ្ចក់មកយើងទៅ select កន្លែងហ្នឹងដែរហើយយើងបិទមុខកញ្ចក់វិញហើយយើង enter OK អញ្ចឹងខ្ពស់ជាងគេច្រើនជាងគេបំផុតគឺប្រហែល5ឆ្នាំអ្នកដែលធ្វើការអតីតភាពធ្វើការងារបានច្រើនជាងគេគឺ5ឆ្នាំចុះអ្នកដែលធ្វើបានតិចជាងគេទាបជាងគេហ្មងគឺប្រហែលឆ្នាំអញ្ចឹងស្មើ min ណាមានថាយើងរកតិចគឺ min រកច្រើនគឺ max អញ្ចឹងយើងបើកមុខកញ្ចក់យើងយកកន្លែងនេះហើយយើងបិទមុខកញ្ចក់វិញបាទហើយយើង enter មក OK អញ្ចឹងយើងរកឃើញហើយរកឃើញចំនួនប្រមាណអានេះខ្ពស់ជាងគេណា5ឆ្នាំតិចជាងគេ1ឆ្នាំណាអាកន្លែងនេះខ្ញុំសូមបញ្ជាក់ដែរកាលណាដែលយើងចុចនៅកន្លែងនេះបើសិនជាយើងឃើញណាឃើញនៅកន្លែងនេះមានតលេខ3អីចឹងមានថាចំនួននេះ3ទៅទេចឹងយើងអាចរកបានគណនាបានក៏ប៉ុន្តែបើសិនជាយើងដាក់នេះបែបនេះយើងឧទាហរណ៍ខ្ញុំដាក់3ហើយខ្ញុំដក clear ខ្ញុំសេឆ្នាំចូលឆ្នាំបាទខ្ញុំសេ4ខ្ញុំដក clear ហើយខ្ញុំសេពាក្យថាឆ្នាំចូលដែរចាំមើលយើងអាចរកឃើញអត់ណាស្មើហើយយើងដាក់ min បើកវង់ក្រចកហើយយើង select មកហើយយើងបិទវង់ក្រចកវិញគឺរកអត់ឃើញទេហេតុអីដោយសារនេះលេខនៅកន្លែងនេះវាមានតាក់តងនឹងអីគេតាក់តងនឹងអក្សរដែរណាលេខមានលាអក្សរកុំថាឡើយអក្សរខ្មែរសូម្បីតែអក្សរអង់គ្លេសក៏រកអត់ឃើញដែរបាទសូម្បីតែអក្សរអង់គ្លេសក៏រកអត់ឃើញដែរឲ្យតែមានលាអក្សរណាលាអក្សរឬលាសញ្ញាផ្សេងផ្សេងលើកលែងតែសញ្ញាដុល្លារអីលើកលែងសញ្ញាដុល្លារទៅយើងអាចគណនាបានដោយសារវាស្គាល់ជាទូទៅហើយឧទាហរណ៍ថាខ្ញុំដាក់អក្សរអង់គ្លេសចុះបាទអញ្ចឹងក៏វារត់ឃើញដែរដោយសារអីគេវាលាយអក្សរណាអញ្ចឹងបើវាអាចកណនាបានលុះត្រាតែវាជាលេខសុទ្ធណាដូចខ្ញុំបានបញ្ជាក់ការវាមេរៀនមុនណាឃើញទេគ្រាន់តែវាយចូល4បាទបាទចុះបើសិនជាអានេះយើងដូរដាក់1វិញអានេះវានឹងរកអីគេចេញ1វិញមានថា1តិចជាងគេណាបាទអញ្ចឹងកន្លែងនេះខ្ញុំសូមបញ្ជាក់ទៅនឹងអញ្ចឹងដែរបើសិនជាយើងដាក់នេះមានលេខមានអក្សរមានអីគឺមិនអាចទៅរួចទេអញ្ចឹងតើលេខហ្នឹងលេខសុទ្ធតែម្ដងណាបាទអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់មេរៀនទី4ហ្នឹងគឺយើងចាប់ផ្ដើមប្រើប្រាស់នៅរូបមន្ត3ទី1គឺរូបមន្តសាំបាទសម្រាប់បូកសរុបទាំងអស់រូបមន្តមួយទៀតគឺ min គឺសម្រាប់រកចំនួនដែលតូចជាងគេរូបមន្តមួយទៀតគឺ max គឺមានថារកចំនួនដែលធំជាងគេនៅក្នុងcell ណាបាទអរគុណ។